ខ្ញុំកូនកាខ្ញុំនិយាយតាំងពីដើមមកពេលខ្ញុំបង្រៀនចេញបង្រៀនមកខ្ញុំប្រកាន់នឹងគូក្បាលរបស់ខ្ញុំមកគឺយើងមាន5នៅពេលខ្ញុំធ្វើការធေါ်ទាំង5ចឹងសេវាកម្មក៏ធ្វើបានដែរឲ្យតែយើងចេះវាច្បាស់ជាស្អីយើងយល់ពីព្រលឹងរបស់វាចឹងណាតែបើស្អីយើងអត់យល់ពីព្រលឹងរបស់វាខ្ញុំជឿថាពិបាកមែនតើតែខ្ញុំអត់ចាំបាច់ទៅប្រាប់គេទេពួកគាត់ដែលនិយាយប្រាប់យើងយើងមានតែប្រាប់គេណាគាត់ប្រាប់យើងមិនខ្មិចយើងយកភាសាគាត់និយាយប្រាប់យើងទៅនិយាយមកគាត់វិញហ្នឹងមិនយ៉ាងអញ្ចឹងដល់ពេលដែលយើងប្រើភាសាគាត់ទៅនិយាយប្រាប់គាត់វិញអត់មានអីទៅជាបញ្ហាមកយើងទេលោកគ្រូគាត់និយាយគឺអត់ឲ្យមានបញ្ហាទៅទៅនឹងការប្រងាប់គេទេខ្ញុំគោលការណ៍ខ្ញុំនិយាយតាំងពីដើមមកពេលដែលខ្ញុំបង្រៀនចេញបង្រៀនមកខ្ញុំប្រកាន់នឹងគូក្បាលរបស់ខ្ញុំមកគឺយើងមាន5នៅពេលខ្ញុំធ្វើការធေါ်ទាំង5ខ្ញុំប្រកាន់ធေါ်ទាំង5នៅក្នុងខ្លួនចឹងតាំងពេលខ្ញុំបរៀនតាំងពេលខ្ញុំធ្វើការគឺធေါ်ទាំង5នៅក្នុងខ្លួនខ្ញុំចេះបងមិនដឹងអីខ្លះធေါ်ទាំង5ហ្នឹងបាទធေါ်ទាំង5មានអីគេខ្ញុំគ្រាប់និយាយមើលលោកគ្រូធေါ်ទាំង5ហ្នឹងសិលធေါ်គុណធေါ်សុជីវធေါ်ព្រមវិហារធေါ်ហើយនឹងកតញ្ញូតាធေါ်គឺ5ហ្នឹងខ្ញុំអត់ក្បត់មួយណាទេគឺខ្ញុំត្រូវតែនៅក្នុង5ហ្នឹងចេះចឹងពេលដែលខ្ញុំសន្ទនាមួយភ្ញៀវពេលខ្ញុំធ្វើការ coaching ក្តីគឺខ្ញុំត្រូវតែទុក5ហ្នឹងគឺជាគុណតម្លៃក្នុងជីវិតរបស់ខ្ញុំមកអត់ឲ្យប៉ះពាល់អាហ្នឹងទេចឹងហ៎អញ្ចឹងដូចគ្នាសេវាក៏ធ្វើបានដែរបងអញ្ចឹងណាតែសំខាន់យើងវឹកហាត់ឲ្យច្រើនតិចដើម្បីយើងយល់ពីព្រលឹងវាស្រួលយើងធ្វើការតែបើស្អីយើងអត់ធ្វើវឹកហាត់ពិបាកធ្វើអត់ចេញទេតែដល់ពេលយើងធ្វើយូរយូរទៅគឺគ្រប់ចាំដោយ Home Education ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ Marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144